មានអាអ្នកខ្លះវាសួរថាឃើញគេ comment ណាហើយគេ private message មកខ្ញុំទៀតវាសួរថាខ្ញុំនឹងចេះស្អីណាថាខ្ញុំនឹងខ្លាំងអីណាគេថាសំរត់ឯងនឹងខ្លាំងអីខ្ញុំមិនដែលថាខ្ញុំខ្លាំងណាហើយក៏ខ្ញុំមិនដែលថាខ្ញុំចេះដែរប៉ុន្តែរឿងខ្លះខ្ញុំថាខ្ញុំអាចធ្វើបានអូខេខ្ញុំអាចធ្វើបានរឿងមួយចំនួនហើយខ្ញុំដឹងរឿងមួយចំនួនខ្ញុំដឹងខ្ញុំរៀនមកបទពិសោធន៍ខ្ញុំមកហ្នឹងជួនកាលខ្ញុំ share ខ្ញុំជួយប្រាប់ខ្លះក្នុងនាមយើងដើរផ្លូវទៅមុនហើយយើងដឹងថាកន្លែងណាមានអីកន្លែងណាមានរឿងអីក្នុងបំណងមួយចង់ឲ្យអ្នកក្រោយហ្នឹងគេទៅបានស្រួលមានប៉ុណ្្នឹងឯងអត់ចង់ចេះដឹងអីច្រើនទេហើយកុំបាច់ចង់ដឹងតែខ្ញុំរៀនចប់ស្អីមកចេះស្អីមិនបាច់ទេបើដឹងតាមណាទៅសួរណាសួរទៅតែសំខាន់ខ្ញុំនិយាយទៅហ្នឹងវាយ៉ាងម៉េចប្រើការកើតអត់រឿងហ្នឹងវាត្រូវអត់យើងគិតមើលទៅយើងមានក្បាលមួយគូក្បាលយើងណាយើងគិតមើលទៅនិយាយទៅតាមរឿងសង្គមខ្លះអត់សាច់រឿងហ្នឹងយ៉ាងម៉េចវាត្រូវអត់ហើយខ្ញុំអត់ចង់ចេះអីជាមួយអ្នកណាហ្មងទេតែគាត់តែចង់និយាយប្រាប់រឿងមួយចំនួនដែលនៅក្នុងចិត្តខ្ញុំបទពិសោធន៍របស់ខ្ញុំការសិក្សារៀនសូត្ររបស់ខ្ញុំមកខ្ញុំចង់ប្រាប់ខ្ញុំចង់និយាយហើយនៅក្នុង page របស់ខ្ញុំអត់មានទៅ comment រឿងណាទេនឹងដូចនៅផ្ទះខ្ញុំអញ្ចឹងណាហើយបើណាមចូលចិត្តក៏មើលមានអីបាទអរគុណច្រើនបងប្អូន follow ច្រើនប្រហែលខែនេះ follow ឡើងដល់ជិត 100k បាទខ្ញុំខ្វះប្រហែលថ្ងៃនេះអាចថ្ងៃស្អែកដល់ 100k ជួនកាលមួយថ្ងៃ 1k មួយថ្ងៃ 2k ឃើញច្រើន follow ក៏ច្រើន like share ក៏គួរសមអរគុណហើយអរគុណអ្នក comment ច្រើនដែរ comment ច្រើនមានម្នាក់ពីរនាក់3 4នាក់អីទេមកខ្ញុំជួយកាលវា comment 3 400អញ្ចឹងខ្ញុំមើលមកហើយប៉ុន្តែពីច្រើន positive ច្រើនផលប្រយោជន៍នៅក្នុងហ្នឹងណា negative វាមានបន្តិចទេបើយើងគិតជាធ្វើវាជាមតិពួកហ្នឹងវា garbage ពួកអត់ប្រយោជន៍ក្រៅគូក្បាលមន់ណាពួកហ្នឹងអត់ប្រយោជន៍ទេខ្ញុំអត់ចូលចិត្តទៅដាក់ម៉ានខ្ញុំនិយាយមានរឿងទេតែខ្ញុំមកទៅឆ្លោះជាមួយអីអត់ទេតាណានិយាយច្រើនពេកដែលទេខ្ញុំប្លុកចោលគឺអ្នកខ្លះមិនបង្ហាញបង្ហាញមុខមិនហ៊ានដាក់ឈ្មោះខ្លួនឯងមិនហ៊ានដាក់រូបថតផងមិនហ៊ានបើក profile ផងពួកហ្នឹងសម្រាប់ពួកបៃសាយណាមកកាយយើងចំណាប់ណាមកតទល់គ្នាមកបង្កើត page មកយើងនិយាយvớiគ្នាមកយើងកុំទៅរករឿងនិយាយញ៉ៃគេទេហើយសួរតែខ្ញុំចេះអីខ្ញុំមិនចេះអីទេអត់ចេះអីច្រើនទេតែគាត់នៅតាំង share បទពិសោធន៍ចង់និយាយរឿងនៅក្នុងចិត្តចង់និយាយតាក់ទងរឿងសង្គមមានបំណងមួយចង់ឲ្យអ្នកចំនួនក្រោយហ្នឹងគាត់ដឹងហើយរឿងខ្លះដែលគេអត់ដឹងហ្នឹងឲ្យដឹងហើយបើដឹងហើយក៏ដឹងទៅហើយបើនិយាយរឿងចេះដឹងខ្លះខ្ញុំចេះដែរចេះគួរសមរឿងពុទ្ធសាសនារឿងសង្គមឯងខ្ញុំរៀនមកខ្លះដែរព្រោះរៀនជាង10ឆ្នាំ20ឆ្នាំជាងអីចឹងដែរមិនមែនអត់ដឹងអីណាបល័យរៀនបានឌីប្លូមចឹងដែរហើយឌីប្លូមខ្ញុំចេះបល័យចេះមែនពីមុនតែលោផ្លេចច្រើនដែរតែនៅចាំខ្លះអាចនិយាយគ្នាបានមកពួកក្រុមចររមនីមកពួកក្រុមបល័យស្ទើហ្នឹងនិយាយvớiខ្ញុំបានធ្វើ debate vớiខ្ញុំបានរឿងពុទ្ធសាសនាណាពួកក្រុមចររមនីក្រុមតែស្កក្រុមក្រុមអីក្រុមភគវ័ននេះណានិយាយបានធ្វើ debate ក៏បានដែរបង្កើត page មកឲ្យហៅខ្ញុំចូលខ្ញុំមិនបាច់ត្រៀមអីទេប្រាប់ខ្ញុំតែ5 10នាទីមុនខ្ញុំទៅចូលហើយខ្ញុំនិយាយហៅគេមកស្ដាប់ខ្ញុំនិយាយបានព្រោះខ្ញុំរំនិយាយច្រើនមកហើយនិយាយហ្នឹងហើយបើដូចសានសុជាដូចបណ្ឌិតជួនកកដាទៅមិនសឹកអីដូចបងផនភក្តីអីហ្នឹងយើងអត់ហ៊ានមួយទេព្រោះលោកខ្លាំងរករៀនចេះដឹងលោកគាត់ខ្លាំងហ្នឹងអូខេខ្លាំងទទួលស្គាល់ព្រះអង្គហ៊ូជីវនីតណាព្រះអង្គសញ្ជាតិសម្ដេចហ្នឹងអត់ហ៊ានទេអត់ហ៊ានមួយទេព្រះអង្គអីទៀតនៅខាងពុទ្ធសាសនាណាហាក់សៀងហៃនៅអត់ហ៊ានទេហ្នឹងគោរពខ្លាំងប៉ុន្តែពួកអតែស្កពួកអក្រមចរមនីពួកអបណ្ឌិតភ្លើបណ្ឌិតគេឲ្យមកយកតែបណ្ឌិតទៅដាក់អញ្ចាំងដើម្បីអួតគេហ្នឹងនិយាយមកខ្ញុំបានធ្វើ debate បានហៅចូលនិយាយបានតែទៅជួយមកជួយនិយាយតាម Facebook ដាក់ online តាមណាក៏ដោយ Zoom ណាក៏ដោយហៅមនុស្សមកស្ដាប់ដាក់ like
ខ្ញុំនិយាយជាមួយបានអត់មានចេះនិយាយទេ private message មកខ្ញុំអត់ណាត់ថ្ងៃហើយខ្ញុំធ្វើ flyer ដាក់ post នៅ page ខ្ញុំមកទៀតឲ្យមនុស្សមកមើលជួយស្ដាប់ទៀតអូខេហ្នឹងមកចង់សួរថាខ្ញុំចេះអីហើយអាមួយហ្នឹងវាចេះស្អីវាដឹងស្អីហើយតទៅខ្ញុំនឹងនិយាយរឿងសង្គមរឿងពុទ្ធសាសនាមួយចំនួនដែលគេអត់និយាយពាក់ព័ន្ធនឹងរឿងផ្ទៃក្នុងខ្លះដែលគេធ្វើស៊ីលោកសង្ឃធ្វើស៊ីសង្គមយើងហើយយើងអត់ហ៊ានតខ្ញុំចាំយូរហើយតែអត់ឃើញអ្នកនិយាយខ្ញុំនឹងនិយាយរឿងហ្នឹងហើយខ្ញុំនៅតែ fight ចំពោះមនុស្សដែលរស់ស៊ីយកសាសនាមករស់ស៊ីយកពុទ្ធសាសនាមករស់ស៊ីយកពុទ្ធសាសនាមកធ្វើឈ្នន់ដើម្បីជន់ឲ្យរស់ស៊ីជន់ឈ្លីពុទ្ធសាសនាយកលុយពីខ្មែរក្រេបជញ្ជក់ឈាមខ្មែរគាត់អត់ដឹងក្នុងនាមគាត់យល់តិចហើយយើងយកឃោសនាដើម្បីផលប្រយោជន៍ខ្ញុំនៅតែនិយាយចឹងអោយតែណាចេញមុខមកហ្នឹងដោយពួកចោរមនីដោយពួកអីចឹងអាភគវ័នគ្រូហ្នឹងខ្ញុំនិយាយខ្ញុំនៅតែនិយាយចឹងតទៅខ្ញុំនិយាយរឿងពុទ្ធសាសនារឿងដែលគេធ្វើស៊ីប្រសងច្រើនទៀតខ្ញុំនឹងនិយាយខ្លះខ្ញុំគិតទុកក្នុងចិត្តនឹងចាំយូរពេកអត់មានអ្នកនិយាយខ្ញុំអាចនិយាយអូខេណាអរគុណបងគ្រប់អង្គហើយអរគុណបងប្អូន